จมยะตลากาขาดบัดดับบองเลงใบแบบนั้นจังสากรมพลองดักดาวเตียเตียงเนื้อรองมันดังครุ่นซอตายโปรดเซนเตียตะเจียอย่างน่ะเขี้ยมมันนึกสมานธาโลกจะวัยสรกไอ้นุ่มกอดเฟื่องแบบนี้ซอกอดลุยประดังทางมักเขี้ยมให้มายางวิทย์ตลากาก็ยังได้บามันตอนมีนเด็กกาก็หาเลือดมวยเลือดปีไอ้พ้องเสาร์ตัวสากรมปีอายกาในขาดบัดดับบองเนาะบ่าថ្ងៃទី14ខែមីនាឆ្នាំ2024នេះបាយងតាមលោកសែងបូរ៉ាអគ្គនាយកធានអមសម្ដែងការហួសចិត្តចំពោះតុលាការខេត្តបាត់ដំបងសុកសុកផ្ញើសារក្រមមួយដែលអ្នករងបណ្ដឹងនោះមិនដឹងខ្លួនទាល់តែសោះជាពិសេសមិនមានដីកាកោះហៅពីអัยការសាលាដំបងខេត្តបាត់ដំបងដែលធ្វើឲ្យសម័យខ្លួនបានដឹងនិងត្រៀមខ្លួនទៅបំភ្លឺជូនតុលាការសោះបាយោងតាមសាលក្រមបានឲ្យដឹងថាលោកសែងបូរ៉ាចាងវាងការផ្សាយព័ត៌មានធានអមបានផ្សាយព័ត៌មានពិតមួយនៅខេត្តបាត់ដំបងស្រុកអៃភ្នំអំពីទុកលំបាករបស់ប្រជាពលរដ្ឋដែលអាញាធរមិនអើពើពួកគាត់ទាល់តែសោះរហូតដល់មានបទសម្ភាសប្រជាពលរដ្ឋនិងមន្ត្រីពាក់ព័ន្ធកាលអំឡុងឆ្នាំ2022ម្យ៉ាងវិញទៀតក៏បានដឹងថាលោកអភិបាលស្រុកអៃភ្នំលួចប្តឹងលោកសែងបូរ៉ាកំបាំងមុខរហូតដល់បានចេញសារក្រមជួបពពន់និងបាត់បរិហាកេដែលជាទោសប្រឆាំងនឹងត្រូវពីនៃប្រាក់4លានរៀលទៀតផងតុងវើលទាំងអស់នេះលោកសែងបូរ៉ាពិតជាមិនអាចទទួលយកបានទេបើយោងតាមច្បាប់របបសារព័ត៌មានលោកអភិបាលស្រុកឯកភ្នំនោះគួរចេញមុខបំភ្លឺក្នុងចំណុចណាដែលផ្សាយទៅមិនជាការពិតមិនត្រឹមត្រូវតែទាំងនេះលោកសែងបូរ៉ាទទួលបានពីប្រជាពលរដ្ឋទាំងអស់ចោះហេតុអ្វីក៏មិនប្តឹងប្រជាពលរដ្ឋទៅហេតុអីបានជាលួចប្តឹងស្ងាត់ទៅអ្នកសារព័ត៌មានដែលជាកញ្ចក់នាំព័ត៌មានពីប្រជាពលរដ្ឋទៅអាជ្ញាធរថ្នាក់ដឹកនាំពីថ្នាក់ដឹកនាំទៅប្រជាពលរដ្ឋបាទខ្ញុំមិនថ្លៃទេករណីនេះខ្ញុំនឹងប្តឹងទៅអូតូទៅតាមច្បាប់របស់តុលាការវិញបាទហើយក៏សនុំពរទៅដល់ថ្នាក់ដឹកនាំជាពិសេសអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីអាយដាំកាត់រិទ្ធមេត្តាជួយពិនិត្យសារក្រមមួយនេះផងទោះយ៉ាងណាក៏ដោយលោកសែងបូរ៉ានៅតែមិនមានអារម្មណ៍ណាមួយឡើយដោយលោកសំអាងថាការចេញផ្សាយព័ត៌មានខាងលើនេះគឺមានប្រភពត្រឹមត្រូវក្រមសីលធម៌វិជ្ជាជីវៈជាពិសេសប្រជាពលរដ្ឋគ្រប់គ្រងនិងរកថាវិការពឹងពាក់មេធាវីដើម្បីការពារក្តីនេះដើម្បីជៀសផុតពីសំណាញ់ច្បាប់ហើយឲ្យដឹងសរខ្មៅសម្រាប់លោកសែងបូរ៉ាជាចុងក្រោយនេះលោកសែងបូរ៉ាសូមសំណូមពរទៅលោកមិលផលជាអភិបាលស្រុកឯកភ្នំមេតាគុំបំពេញលើច្បាប់របបសារព័ត៌មានព្រោះលោកជាម្ចាស់ទឹកដីអាណាព្យាបាលពលរដ្ឋក្នុងស្រុកលោកទៀតផងម្យ៉ាងមួយទៀតមេតាទៅដល់ប្រព័ន្ធតុលាការខេត្តបាត់ដំបងគួរដើរតួជាសាលាយុត្តិធម៌ជាពិសេសសូមស្នើសុំអបនាយករដ្ឋមន្ត្រីការិទ្ធរដ្ឋមន្ត្រីក្រសួងយុត្តិធម៌មិនគួរណាបណ្ដាច់បណ្ដោយចំពោះរឿងមួយនេះទៀតទេសង្ឃឹមថាក្រសួងយុត្តិធម៌នឹងមានចំណាត់ការចំពោះទង្វើខាងលើនេះព្រោះថាប្រជាពលរដ្ឋមានសិទ្ធិស្មើគ្នាមិនអាចមានភាពមិនប្រក្រតីបែបនេះឡើយពីខ្ញុំបាទកែវរដ្ឋាធានអមទូលទួអនឡាញដំបងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីខេត្តបាត់ដំបងខំផែនតាមពណ៌ជាតិស្រស់ស្អាតហើយជួបបានយូរ